មានអ្នកបានក្បែរខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងផ្សេងមានដូចជា stress ធុញថប់ផ្ដាសាយអាឡែស៊ីខ្ញុំជួយជាតិ Imbus គឺថ្ងៃនេះតែម្ដងគឺសម្ដេចព្រះសង្ឃរាជនៃប្រជាជាតិកម្ពុជាបានចេញនូវលិខិតឲ្យនិមន្តភិក្ខុលោកចន្ទថាចូលមកដោះស្រាយរឿងតាក់ទងនឹងស្ត្រីភេទតាមបណ្ដាញសង្គមដែលក្រុមការងារទូទួលធានអឹមទើបតែបានទទួលអំបញ្ញមិញដែរគឺសម្ដេចសង្ឃរាជនុនង៉ែតបានផ្ញើទៅកាន់ព្រះវិន័យសង្វរៈកៅសាវ៉នដែលជាព្រះមេគុណខេត្តតាកាវឲ្យនិមន្តភិក្ខុលោកចន្ទថាដែលគង់នៅវត្តភ្នំបូរីឃុំព្រែកកៅស្រុកអង្គរបូរីខេត្តតាកាវឲ្យចូលមកដោះស្រាយនៅសាលាគុណខេត្តតាកាវវត្តតំក្រុងដូនកៅខេត្តតាកាវដោយសារតែភិក្ខុលោកចន្ទថាធ្វើការទំនាក់ទំនងស្ត្រីភេទតាមបណ្ដាញសង្គម Facebook ដែលត្រូវបានសាធារណជនមហាជនបង្ហោះទូទាំងពិភពលោកទៅហើយហើយនៅក្នុងលិខិតនោះដែរក៏បានបញ្ជាក់ថាករណីភិក្ខុលោកចន្ទថាធ្វើការទំនាក់ទំនងជាមួយស្ត្រីភេទតាមបណ្ដាញសង្គមបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ព្រះពុទ្ធសាសនាហើយប្រជានៅធម្មវិន័យរបស់ខ្លួននឹងធ្វើឲ្យធ្លាក់ចុះនៅតម្លៃព្រះសង្ឃយ៉ាងធ្ងន់ធ្ងរក្នុងករណីដែលភិក្ខុរូបនេះមិនព្រមចូលមកក្នុងសង្ឃសាវនាកាសាលាគុណខេត្តត្រូវតែសហការជាមួយអាជ្ញាធរដែលមានសមត្ថកិច្ចអនុវត្តវិធានការរដ្ឋបាលបន្ទាប់មកនឹងធ្វើរបាយការណ៍មកគណៈសង្ឃនាយកត្រឡប់វិញលោកលោកស្រីនេះគឺជារឿងអាស្រូវមួយដែលលេចធ្លាយនៅសំឡេងក៏ដូចជារូបភាពរវាងបាទសង្ឃលោកចន្ទថាជាមួយនឹងស្រីដ៏ស្រស់ស្អាតនៅលើបណ្ដាញសង្គម Facebook ដែលធ្វើឲ្យមហាជនមានការរិះគន់ពេញមាត់ថាខ្លួនជាសង្ឃមិនគួរនឹងមានទំនាក់ទំនងស្នេហាឬផ្លូវភេទនៅជាមួយរបៀបនេះទេដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់តម្លៃនៃព្រះពុទ្ធសាសនាឬប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់គុណតម្លៃនៃព្រះសង្ឃដល់លោកលោកស្រីនៅនេះកញ្ញាថាព្រះពុទ្ធសាសនាមិនអនុញ្ញាតឲ្យព្រះសង្ឃពីមុនអត់ដែលមានទូរស័ព្ទដល់ឥឡូវដល់មានទូរស័ព្ទទៅជាយ៉ាងម៉េចបែកឆ្វេងឥឡូវការហាម5ប្របាដែរថាព្រះសង្ឃត្រូវការប្រើទូរស័ព្ទប៉ុន្តែប្រើឲ្យនៅក្នុងយ៉ាងម៉េចប្រយោជន៍សម្រាប់ប្រយោជន៍តំណាក់តំណងអ្វីអីទៅបានតំណាក់តំណងទូទៅបានមិនមែនតំណាក់តំណងផ្លូវភេទឬក៏តំណាក់តំណងស្រីញីដែលព្រះពុទ្ធសាសនាមិនអនុញ្ញាតឲ្យបាទអញ្ចឹងយើងត្រូវក្តាប់ឲ្យបាននៅព្រះសង្ឃពិន័យឲ្យច្បាស់បាទនៅពិន័យរបស់ព្រះសង្ឃនេះបាទដូចយើងនៅសាលារៀនហាមដាច់ខាតអត់ឲ្យណាពងតារៀនណាតែបើកទូរស័ព្ទមើលឬក៏អត់បានណាឥឡូវដូចគ្នាព្រះសង្ឃដូចគ្នាចុះឥឡូវព្រះសង្ឃអាចមានសិទ្ធិប្រើទូរស័ព្ទអាចខលទៅញាតិញោមបានប៉ុន្តែมันអាចខលទៅញ៉ែស្ត្រីញ៉ែនារីញ៉ែស្រីនេះនោះទេអត់ទេប៉ុន្តែបើអាចតែទៅបរោះបានអញ្ចឹងប៉ុន្តែបើញ៉ែតែដែរអត់បានខុសពីនៃទៀតបាទបាទខ្ញុំមានតែប៉ុណ្្នឹងលោកតបាទអញ្ចឹងបាទន័យថាប្រងពិខុលោកចន្ទថាបើមិននិមន្តចូលខ្លួនមកសង្ឃសាវនាកាតាមថ្ងៃកំណត់ទេនោះសម្បត្តិកិច្ចអនុវត្តទៅតាមរដ្ឋបាលហើយអាចនឹងចាប់ឬក៏អាចនឹងឈានទៅដល់ការផ្សឹកតែម្ដងដោះស្បង់ជីពរហើយធ្វើទៅតាមច្បាប់និងវិន័យនៃការចាត់ចែងរបស់ក្រសួងធម្មការឬក៏តាមអ្វីដែលជាគេហៅថាវិន័យសង្ឃនោះផងដែរបាទ